ព្រះអង្គបានប្រទានកាលើកលែងទោសឲ្យលោកគឹមសុខាដូច្នេះមុខសញ្ញាធំបានរួចខ្លួនហើយចូលមុខសញ្ញាតូចតូចដែលគេចាប់ដើម្បីត្រៀមណាចាប់លោកគឹមសុខា រក្សាអ្នកទាំងអស់នឹងនៅក្នុងពន្ធនាគារវាអត់មានន័យវាអត់មានប្រយោជន៍វាអត់មានលូជិកវាមិនត្រូវទំនងអញ្ចឹងខ្ញុំជឿថាមិនយូរមិនឆាប់អ្នកដែលគេបានចាប់ ជុំវិញលោកកឹមសុខាដោយលោកកឹមសុខាបានរួចខ្លួនហើយគេត្រូវតែដោះលែងហើយវាមិនត្រូវទំនងម្យ៉ាងទៀតចាប់ដោយសារមានការចោទប្រកាន់ថាមានការសូក 500 ដុល្លារគ្រាន់តែសូក 500 ដុល្លារចាប់ហើយផ្ដន់ទារទោសឲ្យគេជាប់គុក 5 ឆ្នាំចុះមានអ្នកដឹកនាំប្រទេសម្នាក់ណាសូកស្ត្រីក្មេងម្នាក់លេង Facebook សោកមួយលានដុល្លារមិនក៏មិនមានណាទៅស៊ើបអង្កេតទៅផ្ដន់ទារទោសអីទៅសំបីតានិយាយបញ្ជាក់ក៏អត់មានហ៊ាននិយាយតែនៅស្ងាត់ជ្រាបស្ងាត់ជ្រាបនឹងមានន័យថាទទួលស្គាល់ការពិតមានតំណែងដល់ប្រពន្ធនឹងយកលុយជាតិណាមួយលានដុល្លារយកទៅសោកក្មេងស្រីម្នាក់លេង Facebook អានឹងមិនអំពើពុករលួយខ្លួនឯងសោកមួយលានដុល្លារខ្លួនឯងរួចខ្លួន បើគេសោក 500 ដុល្លារមែនគេជាប់គុក 5 ឆ្នាំតើយុតិធធននៅកន្លែងណានឹងហៅថាស្តង់ដា 2 ណាស្តង់ដា 2 នឹងខ្លួនរួចខ្លួនហើយបើចោតប្រកាន់គេគេមានទោសអញ្ចឹងខ្ញុំជឿថាការចាប់អ្នកដែលគេបានចោតប្រកាន់ទាំងប៉ុន្មានមានទាំងលោកនីចរិយាផងដែរគឺវាអាក្រក់មើលវាលើកគោកពេកដូច្នេះត្រូវតែដោះលែងលោកនីចរិយានិងអ្នកដែលជាប់ពន្ធនាគារពេលនេះផ្សេងៗគឺដោះលែងជាបន្ទាន់ក្នុងពេលឆាប់ឆាប់ខាងមុខអត់មានលក្ខខណ្ឌអីទេបាទនិយាយពីរឿង ចំពោះករណីអាដាមផ្ទាល់វិញមកដល់ពេលនេះតើលូហ្ស៊ីកទេតើទំនងទេដែលគ្រាន់តែគណៈបកកណ្ដាលអំណាចគ្រាន់តែលោកហ៊ុនសែនបង្អើលតិចអាដាមរត់ចេញពីប្រទេសកម្ពុជាមិនមែនបង្អើលទេគឺខ្ញុំមានបំណងមកប្រទេសកម្ពុជាកាលពីពេលខ្ញុំបញ្ចប់ទស្សនកិច្ចនៅប្រទេសកូរ៉េបាទតែថ្ងៃដែលខ្ញុំត្រូវមកដល់នោះគេដកអភ័យឯកសិទ្ធខ្ញុំគេចេញដីកាចាប់ខ្លួនខ្ញុំ ហើយខ្ញុំក៏បានទទួលសំណើពីសហការីរបស់ខ្ញុំថាបើខ្ញុំមកដល់យប់ហ្នឹងហើយបំណងខ្ញុំរៀបឡើងយន្តហោះមកដល់យប់មកដល់អាត្រៀតផងយន្តហោះដែលមកពីប្រទេសកូរ៉េគឺមកដល់អាត្រៀតហើយមានអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិជាច្រើនបានរៀបចំមកទទួលខ្ញុំមកស្វាគមន៍ខ្ញុំតែសហការីរបស់ខ្ញុំថាយប់ហ្នឹង គឺគណៈបកប្រជាជនគេបានរៀបចំគេបានរៀបចំក្រុមពួកយូគងឲ្យមកវាយតប់ឲ្យមកបៃគ្នាបង្ហូរឈាមថាមិនមែនប៉ះពាល់សំរងស៊ីទេគឺអ្នកនឹងគ្រប់គ្រងគណៈបកសង្គ្រោះជាតិសុំទោសអាដាមដែលហេតុថាដល់ម៉ោងទៅហើយខ្ញុំបានគ្រាន់តែសុំសួរមួយម៉ាត់សុំអាដាមឆ្លើយមួយម៉ាត់ទេដល់ចុងក្រោយទៅហើយស្ដាយណាតើការសម្រេចចិត្តរបស់សមាជិកជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិពេលនោះដែលមិនអោយអាដាមវិលត្រឡប់មកវិញហើយ
Kim chưa tha trâm trở vì vua vây đại sầm khăn bẩm phất cứ song cứ chết. À vây đại kim bàn thuê chỉ mới hạ cái này chẳng. À cứ dương bàn chiên chúa từ rọ cù đại rồi bỏ dương cứ song cứ chết. Tạm bây giờ cả bỏ chân áo chân áo bí bọn đọc rộng bí nâng bí bọn đọc rộng bí. Bạn, ổ quân Adam, xong tôi đã phê về điện đó, thầy bác khiêm bác xong ổ quân để Adam tay anh tế bắt đọc bọn xong phía đó vì chú ở dì dưới, hay xong ổ bây giờ cả cam bỏ Adam nữa xa rõ đảm rịnh hít bàn chục chê bác khiêm bác xong ổ quân xong chìm rượu điện tế trầm nếm ạ. ổ quân xong nghiêm điện.